អ្នកណាក៏ពេញនិយមណាស់ក៏គេល្បីដែរថាផ្នែកខាងក្នុងនៅក្នុងឡានរបស់ Ford Ranger មិនថា Ranger XL Ranger Sport Ranger Wildtrak អីគឺទលាយ screen នេះគឺមានទំហំធំបាទអត់មានថាំទៅលើទំហំអេក្រង់ទេតាំងពី XL ដល់ Raptor គឺទំហំប៉ុនគ្នាបាទ12អ៊ីងតោះបងប្អូនអរគ្នាថ្ងៃនេះអញ្ជើញបងប្អូនអរគ្នាមកមើលឡាន Ford Ranger XL ឆ្នាំ2026ហើយ version នេះគឺជា version ថ្មីបងប្អូនអរគ្នាអញ្ចឹងបងប្អូនប្រហែលជាដឹងកាលមុនយើងមាន XL series មុនណាអញ្ចឹងអានោះបច្ចេកវិទ្យារបស់វាវារៀងខុសនឹងតិចតែឥឡូវគេ upgrade ច្រើនពាក់ព័ន្ធជាមួយនឹង series ថ្មីមួយនេះបងប្អូនអរគ្នាបាទហើយបើមើលទៅលើរូបរាងផ្នែកខាងក្រៅគឺសឹងតែថាស្តៀងគ្នាអញ្ចឹងជាក់ស្ដែងទៅក៏មានចំណុចសង្កត់ដែលយើងអាចមើលដឹងដែរឧទាហរណ៍ដូចជាកន្លែងយ៉ាននេះអញ្ចឹង series version ថ្មីនេះគេផ្លាស់ប្ដូរ style យ៉ានហ្នឹងហើយបាទហើយដូរពណ៌ទៅជាពណ៌បែបរៀងខ្មៅក្រឹបអញ្ចឹងណាស្អាតម្យ៉ាងដែរវាស័ក្តិសមជាមួយនឹងឡានហ្នឹងដែរដែលការ design ធ្វើមកមើលទៅខ្មៅសឹងតែទាំងអស់ហើយមកទូខ្លួនស៊ីជាមួយនឹងពណ៌ខ្មៅនឹងថែមទៀតបងប្អូនបាទស្អាតមែនតើហើយឡាននេះក៏ខ្ពស់ដែរអាចចុះទឹកបានរហូតដល់ទៅ8ទឹកឯណោះបាទស្អាតមែនតើបាទសូម្បីតែដៃទ្វារហ្នឹងក៏ខ្មៅដែរយ៉ាងក្រោយនេះក៏ខ្មៅដែរបាទហើយកន្លែងនេះក៏មានកន្លែងដាក់ជើងចំហៀងទៀតជន់ឡើងយកវ៉ាន់នៅផ្នែកខាងក្រោយនេះបានណាបាទនេះស្តុបផ្នែកខាងក្រោយរបស់គេស្អាតបាទយ៉ាងខ្មៅខាងខ្មៅហើយខាងក្រោយនេះទៀត series version ថ្មីនេះក៏បានពាក់មកជាមួយកាមេរ៉ាមួយគ្រាប់នៅផ្នែកខាងក្រោយដែរអញ្ចឹង L series មុនគឺអត់ទាន់មានទេតែ series ក្រោយនេះមានបាទអញ្ចឹងធ្វើឲ្យយើងបើកបរនៅខាងក្នុងហ្នឹងណាចង់ឲ្យយ៉ែម្ដងស្រួលយើងអាចមើលកាមេរ៉ាបាននៅផ្នែកខាងក្នុងនៃអេក្រង់កណ្ដាលហ្នឹងទៀតបាទហើយឡាននេះដែរប្រើជាមួយម៉ាស៊ូតបាទហើយបងប្អូនដឹងហើយម៉ាស៊ីនម៉ាស៊ូតកម្លាំង2.0លីត្របាទ single turbo បើនិយាយពីកម្លាំងសេះ170សេះកម្លាំងរមួល405 Newton mètre ឥឡូវមកមើលផ្នែកខាងក្នុងបន្តិចអញ្ចឹងខាងក្នុងក៏ការ design គេពណ៌ខ្មៅដែរកន្លែងនេះជាប់ទេកន្លែងនេះស្បែកបាទកន្លែងដាក់ដៃហ្នឹងតុនតុនបាទនេះកន្លែងកាច់បើកទ្វារបាទនេះ speaker របស់គេបាទ speaker របស់ពួក Angel នេះបរោះបងប្អូនអរគ្នាបាទទទួលយកបានបើមិនជឿទេបងប្អូនអញ្ជើញបងប្អូនមកសាកល្បងស្ដាប់ហ្មងមិនថាឲ្យស្ដាប់ប៉ុណ្្នឹងទេចង់បើកបរតេស្តសាកល្បងក៏បានដែរបាទហើយនៅខាងក្នុងនេះអ្នកណាក៏ពេញនិយមណាស់ក៏គេល្បីដែរថាផ្នែកខាងក្នុងនៅក្នុងឡានរបស់ Ford Ranger មិនថា Ranger XL Ranger Sport Ranger Wildtrak អីគឺទលាយបាទចូលមកផ្នែកខាងក្នុងគឺទលាយតែម្ដងហើយកន្លែងនេះកន្លែងអង្គុយហ្នឹងណាក៏មានភាពធំដែរបាទនៅពេលដែលយើងអង្គុយទៅវាពេញអឺគូតរបស់យើងណាហើយកន្លែងដាក់ជើងរបស់យើងនេះក៏ទលាយទៀតជាមួយខ្ញុំឡើងសាក់មើល OK ចឹងដូចបងប្អូនឃើញចឹងនេះខ្ញុំឡើងមកអង្គុយហើយអាកៅអីនេះគឺកល់ដល់កន្លែងកែងកំភ្លៅយើងហ្មងហើយនៅសល់កន្លែងដាក់ជើងប្រឡោះនេះបានទំហំធំថែមទៀតបាទនិយាយទៅកន្លែងឆ្អៀតពេកក៏ពិបាកដែរវាធ្វើឲ្យយើងអង្គុយយូរក្នុងឡានហ្នឹងគឺអត់មានផាសុកភាពទេជាពិសេសអ្នកខាងក្រោយហ្នឹងហ្មងប៉ុន្តែសម្រាប់ Ranger XL នេះគឺបងប្អូនដែលអង្គុយផ្នែកខាងក្រោយដឹងទៅធានាហ្មងអង្គុយទៅមានផាសុកភាពខ្លាំងមែនតើជាពិសេសទៀត XL series ថ្មីនេះគឺបានបំពាក់មកជាមួយនឹងម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយថែមទៀតអញ្ចឹងបងប្អូនដែលអង្គុយផ្នែកខាងក្រោយហ្នឹងក៏គាត់អាចទទួលបាននៅអារម្មណ៍ត្រជាក់ស្រួលអង្គុយទៅតុនមានផាសុកភាពជាក់ជាក់អញ្ចឹងណាបាទហើយពាក់ព័ន្ធទៅនឹងកៅអីផ្នែកខាងក្រោយនេះដែរយើងអាចអង្គុយបាន3នាក់បាទមានធំធំមុំមុំអីអង្គុយបាន3នាក់ខាងមុខ2ទៀតបាទអញ្ចឹងទាំងអស់5កៅអីបាទអាចអង្គុយបានហើយខាងលើនេះដំបូលគេពណ៌រៀងប្រផេះប្រផេះបាទហើយកន្លែងនេះកន្លែងអំពូលហ្នឹងហើយតោះទៅមើលផ្នែកខាងមុខម្ដង OK អញ្ចឹងផ្នែកខាងមុខនេះគឺការ design គេខ្មៅដែរបាទអានេះក៏ផលស្បែកដែរបើកទ្វារអានេះគឺកន្លែងយើងចុចកញ្ចក់បាទហើយកញ្ចក់នេះយើងអាចសេរី auto បានដែរនេះបាទដល់លើចុះក្រោមឆ្វេងស្ដាំអញ្ចឹងទៅកន្លែង lock unlock បាទអានេះបើកដំបូលម៉ាស៊ីនមុខបាទហើយកន្លែងនេះបើកភ្លើងហើយអំពូលភ្លើងរបស់យើងហ្នឹងណាឡាន Ranger XL ហ្នឹងទៀតណាក៏មានមុខងារ auto ដែរនេះបងប្អូនចូលអាលេខទី3ហ្នឹងមានអក្សរ A ហ្នឹងណាអាហ្នឹងគឺបើកភ្លើងភ្លឺ auto បាទហើយខាងក្នុងគឺទលាយបាទហើយពណ៌ខ្មៅបាទហើយកៅអីនេះគឺយើងអាចសេរីបាន4របៀបទៅមុខទៅក្រោយហើយផ្អែកខ្នងនេះបាទហើយខាងលើនេះមានកន្លែងដាក់តាចុចបើកភ្លើងអញ្ចឹងទៅបាទចាក់មើលក្រោយហើយចង្កឹះលេខបាទហើយបបលេខរបស់ឡាននេះគឺប្រើជាមួយបបលេខបបវគ្គ auto បាទហើយខាងក្រោមនេះវាមានមុខងារមួយចំនួនផ្សេងទៀតនោះមានដូចជាអក្សរ A គួរជុំវិញហ្នឹងគឺគេហៅមុខងារ auto start stop បាទនេះមួយនេះបងប្អូនបាទនេះមុខងារបិទប្រព័ន្ធទប់លំនឹងផ្លូវល្អប្រព័ន្ធលុកប៉ង់ក្រោយប្រព័ន្ធចុះចំណោតស្វ័យប្រវត្តិបាទហើយមានកាពីតាសទៀតបាទ XL នេះគឺមានកាពីតាសទៀតកន្លែងនោះមានកន្លែងសាកថ្មដោយ Type A Type C បាទជួយចូលខាងក្នុងឆេះតិចកាច់សោនតិច។ អញ្ចឹងខាងក្នុងនេះទៀតបាទគឺប្រើជាមួយនឹងអេក្រង់ប្រភេទ digital ទំហំ8អ៊ីងបងប្អូនអរគ្នាអញ្ចឹងមើលទៅក៏វារៀង modern ដែរទំនើបដែរបងប្អូនបាទហើយជាពិសេសទៀតណាចង្កូតនេះគឺប្រើជាមួយនឹងចង្កូត electronic មិនថា model ណាទេឥឡូវនេះគឺ Ranger XL Ranger Sport Wildtrak Raptor គេប្រើសុទ្ធតែចង្កូត electronic អស់ហើយឥឡូវនេះបាទអញ្ចឹងក្នុងការបបើកបរបត់បែនបត់ឆ្វេងបត់ស្ដាំនេះទន់ស្រួលតែម្ដងហើយនៅលើដៃចង្កូតនេះមានមុខងារមួយចំនួនទៀតដូចជាប្រព័ន្ធ cruise control ប្រព័ន្ធកំណត់ល្បឿនបាទអានេះផលសលេងឡើងសលេងទេបាទហើយពាក់ព័ន្ធ screen នេះគឺមានទំហំធំបាទអត់មានថាំទៅលើទំហំអេក្រង់ទេតាំងពី XL ដល់ Raptor គឺទំហំប៉ុនគ្នាបាទ12អ៊ីង12អ៊ីងហើយខាងក្រោមនេះទៀតបងបងអាចសេរីម៉ាស៊ីនត្រជាក់បានហើយជាប្រភេទម៉ាស៊ីនត្រជាក់ auto បាទមិនមែនជាប្រភេទមួលទេណាគឺម៉ាស៊ីនត្រជាក់ auto នេះវាមានអក្សរ auto នេះបាទហើយបើបងបងចង់touch ប៊ូតុងផ្ទាល់នៅខាងក្រៅនេះក៏បានដែរនេះយើងចុចនៅហ្នឹងមកបាទនេះស្លាកសលេងថយសលេងបានទៀត speaker នៅក្នុង Ranger នេះគឺទទួលយកបានខ្ញុំចង់ឲ្យបងបងជើញមកតេស្តសាកល្បងផ្ទាល់ហ្មងបើសិនជាបងបងគិតថាអូសេរី Ranger XL អី speaker អត់សូវព្រោះអីណាតេស្តបានបងបាទតេស្តបានបាទហើយខាងក្នុងនេះក៏មានកន្លែងដែលយើងជាប់ទូរស័ព្ទភ្ជាប់ Apple CarPlay ភ្ជាប់ Android Auto អីមើលដោយមិនចាំបាច់ប្រើខ្សែបានតែម្ដងបាទនិយាយទៅស្រួលមែនតើមើលផែនទីមើលអីចឹងណាហើយកាមេរ៉ាក្រោយក៏មានដែរនេះចឹងយើងអាចមើលបាននៅផ្នែកខាងក្រោយពេលយើងអាយ៉ែនិយាយទៅ option ប៉ុណ្ណាទំនើបបងបាទយើងអាចប្រើប្រាស់បានមកល្មមសំរុំហើយបានឡានថ្មីខ្លាញ់គោយកទៅប្រើគីឡូចាប់ដើមពីយើងហើយទិញឡានថ្មីអញ្ចឹងទៀតបងបងទទួលបាននៅការធានារយៈពេល3ឆ្នាំ100,000គីឡូក្រៅពីហ្នឹងទៀតបងបងទទួលបាននៅការដូរប្រេងម៉ាស៊ីន free ទៀតបាទពេលយើងយកចេញទៅហើយហ្នឹងណាដំបូងហ្នឹងគឺ free ហើយគឺថ្មីហើយហើយដល់ពេលបងបងយកទៅប្រើបាន10000គីឡូឬក៏6ខែក្រុមហ៊ុន free ឲ្យមួយសាដល់ពេលបងបងប្រើបាន10000គីឡូទៀតឬ6ខែទៀតនៅពេលហ្នឹងកុងទ័រវាឡើង20000គីឡូឬក៏គ្រប់មួយឆ្នាំក្រុមហ៊ុន free ជូនមួយសាទៀតជាលើកទី2អញ្ចឹងក្រុមហ៊ុន free បាន2ដងបន្ថែមទៀតក្រោយពីពេលយកទៅប្រើហ្នឹងគេគិតតាំងពីអញ្ចឹងឡើងទៀតអញ្ចឹងបើគិតជាសាច់លុយចំណេញឡើងប្រហែល100បន្ថែមទៀតហើយបងប្អូនអរគ្នាបាទសម្រាប់ការដូរប្រេងហ្នឹងណាអញ្ចឹង option ប៉ុណ្ណេះទំនើបហើយបងបាទអាចគិតគូរពិចារណាបានហើយបើសិនជាបងបងមិនចង់ទិញដាច់ទេចង់បោករំលួយក៏បានដែរបោករំលួយសម្រាប់ឡាននេះដែរគឺត្រឹមតែ200ជាងឯងហើយសម្រាប់ព័ត៌មានបន្ថែមចង់បើកបោតេស្តសាកល្បងអីអាចតាក់ទងមកតាមលេខទូរស័ព្ទនៅលើអេក្រង់ដែលខ្ញុំនឹងដាក់ជូនបងប្អូនអរគ្នាបានបាទអរគុណច្រើន។